ញោមស្រីម្នាក់នោះគាត់អាយុច្រើនណាស់ហើយប៉ុន្តែចងចាំពាក្យរបស់ម្ដាយគាត់ពេលដែលគាត់កើតមកហ្នឹងតម្លាក់ក៏បែកដូច្នេះម្ដាយហ្នឹងថាកូនហ្នឹងកើតមកជាហ្រៃធ្វើឲ្យវិនិច្ឆ័យអន្តរាយអីចឹងពេលគាត់ដឹងក្តីមកចឹងដូចថាដកពាក្យហ្នឹងក្នុងចិត្តហ្នឹងរហូតដល់អាយុ50 60ហើយហ្នឹងនៅតែចាំពាក្យសម្ដីរបស់ម្ដាយហ្នឹងរហូតមកហើយម៉ែនឹងរស់ដោយសារគាត់ហ្នឹងឯងដែលថាកូនចង្រៃហ្នឹងណាម៉ែឈឺម៉ែជាអីកូនចៅបងប្អូនអីគឺថារស់ដោយសារម្នាក់ហ្នឹងឯងប៉ិនអាពាក្យហ្នឹងវាដិតដាមនៅក្នុងចិត្តរហូតអញ្ចឹងបានខ្ញុំកណាតសមាគភាពគិតថារឿងចង្រៃមិនចង្រៃណាហ្នឹងវាបាបកម្មមកទាំងអស់គ្នាវាត្រូវជួបរឿងអញ្ចឹងទាំងអស់គ្នាហើយយើងមិនអាចទម្លាក់កំហុសថាមកពីកូននឹងចង្រៃបាននាំចង្រៃមកលើយើងវិសិទ្ធតែមានបាបរួមគ្នាមកអញ្ចឹងហើយក៏ជារឿងមួយដែលប្រយ័ត្នប្រយែងក្នុងការប្រើប្រាស់ពាក្យសម្ដីជាមួយក្មេងដែរពីព្រោះក្មេងវាឆាប់ចាប់បានឧបមាដោយថាយើងប្រៀបធៀបអូហែងមើលនោះកូនគេនោះអញ្ចឹងអញ្ចឹងហែងនឹងគ្មានកំណើតទេមិនបានការអញ្ចឹងវាទៅហិតតបំបាក់ស្មារតីកូនខ្លួនឯងនឹងទៅទៀតដែរនិយាយអញ្ចឹងមិនបានន័យថាមិនឲ្យដាស់តឿនក្រៅរំលឹកទេប៉ុន្តែឲ្យចេះមើលអ្វីដែលជាចំណុចល្អរបស់គ្នាដែលមានស្រាប់ហ្នឹងវាហាក់ដូចជាថាពូជល្អមាននៅក្នុងដីយើងត្រូវការទៅស្រោចទឹកចាក់ទឹកគេគ្នាប្រឹងប្រែងហើយលើកទឹកចិត្តគ្នាឲ្យកម្លាំងចិត្តទៅគ្នាប្រឹងធ្វើល្អនឹងទៅទៀតទេអាចថាប្រៀបធៀបដែរថាអូមើលអើយកូនគេទៅរៀនចេះណាខ្លួនឯងរៀនតាមគេអីអីអញ្ចឹងទៅប៉ុន្តែមិនឲ្យប្រៀបធៀបដើម្បីមិនទុច្ចបង្អាក់បន្ទាបបន្ថោកដោយទឹកចិត្តកំហឹងឯអានឹងវាអាចទៅជាគ្រោះថ្នាក់សម្រាប់ស្មារតីរបស់កូននឹងទៅវិញវាហាក់ដូចជាខ្មែរយើងមានពាក្យមួយថាគ្រូទាយម្ដាយថារឿងគ្រូទាយមួយក៏គ្រោះថ្នាក់ដែរឧទាហរណ៍ថាខ្ញុំកណ្ដាលស្មារតីផ្ទាល់គ្រូនឹងមិនទៅសុំគាត់ទាយអីគាត់យកលេខទូរស័ព្ទទៅគាត់ទាយមើលថាលេខព្រះអង្គហ្នឹងមិនល្អទេពាក្យគ្រូតែបន្តិចណាវាធ្វើឲ្យយើងដកជាប់ក្នុងចិត្តនឹងរហូតមកដូចថាមានអារម្មណ៍មិនល្អដោយសារពាក្យសម្ដីរបស់គ្រូបាទឥឡូវគ្រូនឹងស្លាប់ទៅបាត់ហើយស្លាប់ទាំងក្មេងអញ្ចឹងទៅមិនជាបានអីវ័យដល់ណាទេគ្រូទាយហ្នឹងពឹងខ្ញុំកណ្ដាលថាភីត្រឡប់មកវិញថាបើទាយទាយឲ្យខ្ពស់ទាយឲ្យមានកម្លាំងចិត្តនឹងប្រឹងប្រែងទៅម្ដាយណាកុំប្រើពាក្យសម្ដីបំបាក់ស្មារតីកូនពីព្រោះវាអាចធ្វើឲ្យកូននឹងចងចាំពាក្យនឹងទុកក្នុងចិត្តជាពាក្យហិង្សាតាមផ្លូវសម្ដីហ្នឹងប៉ុន្តែនិយាយត្រឡប់មកវិញមិនហាមឃាត់ថាមិនឲ្យម៉ែឪស្ដីថាបដៅកូនចៅទេស្ដីថាបដៅហាមនេះហាមនោះអាហ្នឹងវាជាភារកិច្ចរបស់ឪពុកម្ដាយហើយដែលព្រះអង្គក៏សម្ដែងដែរហាមកូនមកឲ្យធ្វើអាក្រក់ដឹកនាំកូនឲ្យធ្វើល្អឲ្យកូនទៅរៀនទៅសូត្រអីហ្នឹងជាតួនាទីរបស់ឪពុកម្ដាយរៀបចំទុកដាក់កូនចៅឲ្យនឹងចែកទ្រព្យហ្នឹងប៉ុន្តែគ្រាន់តែថាក្នុងការណែនាំតលែប្រយ័ត្នប្រយែងកុំឲ្យមានណា
ពាក្យសម្ដីដែលធ្វើឲ្យគ្នាប៉ះពាល់សតិអារម្មណ៍ខ្លាំងដូចក្នុងករណីរបស់ញោមស្រីហ្នឹងឲ្យគាត់ផ្ដាំថាបើមានកូនគួរតែរៀបចំកុំឲ្យមានពាក្យសម្ដីហ្នឹងដែលធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍របស់កូនខ្លាំងអនុមោទនា